មិនយូរទេសុខវិស័យអាចបើកចំហរឿងភ្ជាប់ពាក្យជាមួយនឹងកូនប្រុសថកែផលិតកម្មដោយអបសកុនកញ្ញាផងដែរបាទមិនយូរទៀតទេតារាចម្រៀងសុខវិស័យនឹងបើកចំហរឿងភ្ជាប់ពាក្យឬក៏ចូលរួមការជាមួយនឹងកូនប្រុសថកែសាន់ដេនៅថ្ងៃណាមួយដូចជាអបសកុនកញ្ញានិងប្អូនប្រុសម្ចាស់ផលិតកម្មហងមាសផងដែរនេះបើតាមការឲ្យដឹងពីប្រភពមិនបញ្ចេញឈ្មោះប្រភពក៏បានអះអាងផងដែរថាសុខពិសីនិងឡាយសុខចម្រើនមានតំណែងតំណងស្នេហាជាមួយគ្នាច្រើនឆ្នាំដែរហើយតាំងពីចូលផលិតកម្ម Sunday តែព្យាយាមលាក់បាំងព្រោះខ្លាចធ្លាក់ប្រជាប្រិយភាពប្រសិនបើបង្ហាញមុខមាត់ប្រស្នាយជាសាធារណៈប៉ុន្តែគ្រប់យ៉ាងវាមិនអាចលាក់បាំងយូរតទៅទៀតបានទេនាងនឹងប្រកាសឲ្យអ្នកគ្រប់គ្រងបានដឹងតែរងចាំពេលវេលាដ៏សមស្របមួយសិនការមិនទាន់ប្រកាសចំណងស្នេហ៍ជាសាធារណៈជាមួយនឹងឡាយសុខចម្ដើនដោយសារតែពិសីយល់ថាវ័យនាងពេលនេះមិនទាន់ឈានដល់ខ្ទង់30រងចាំបន្តិចទៀតក៏មិនហួសពេលផងដែរទោះបីជាមានការអះអាងពីប្រភពសូមមិនបញ្ចេញឈ្មោះយ៉ាងនេះក្តីសុខពិសីនឹងឡាយសុខចម្រើនមិនអាចតាក់ទងសុំការស្រាយបំភ្លឺបានទេដោយទូរស័ព្ទមិនអាចភ្ជាប់ទំនាក់ទំនងបានស្របពេលព័ត៌មាននៅក្នុងស្រុកបានចុះផ្សាយថាគណៈពេលនេះអ្នកទាំងពីរកំពុងតែដឹកដៃគ្នាទៅសាងភាពផ្អែមល្ហែមនៅឯប្រទេសថៃបាត់រឿងខ្លះគឺជារឿងមួយដែរតលាក់បាំងអីបាទអ្នកដែលគេគ្រប់គ្រងយើងគេនៅតែគ្រប់គ្រងយើងនឹងបើសិនជាគេស្រឡាញ់យើងពិតប្រាកដគេស្រឡាញ់សលេងយើងបាទស្រឡាញ់ចិត្តសលេងស្រឡាញ់អតចរិតបាទអញ្ចឹងបើសិនជាអតចរិតយើងនៅតែល្អទោះបីយើងមានគូស្នេហ៍ហើយមានប្តីហើយហើយសំឡេងយើងនៅតែពីរោះវាអត់មានពាក់ព័ន្ធគ្នាទេជួងកាលបាទចឹងអ្នកគ្រប់គ្រងស្មារតីគឺឲ្យតែសម្លេងប្រុសហើយមានចរិត slot boat រំទុំរយៈគឺគេគ្រប់គ្រងហើយបាទហើយសុខពិសីបើតាមពិតទៅគាត់និយាយទៅគាត់ slot boat មែនតើបាទបានចឹងព័ត៌មានដែលខ្ញុំបានរៀបរាប់ខាងលើនេះក៏បានបញ្ចប់ផងដែរតកតងទៅនឹងសុខពិសីអាចបើកចំហរឿងភ្ជាប់ពាក្យឬក៏គូស្នេហ៍របស់ខ្លួនបាទបានចឹងក៏បានបញ្ចប់ហើយសូមអរគុណចំពោះការតាមដានរបស់ប្រិយមិត្តលើ Channel Stand Up របស់យើងខ្ញុំដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like Share និងចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា